network មកជាមួយ online ចឹងការធ្វើបណ្ដាញ network ជារឿងដែលល្អបំផុតដែលយើងគ្រប់គ្នាកំពុងតែតាមរកពាក្យថា passive income ឬ massive income តែថ្ងៃនេះនៅពេលដែលយើងធ្វើតោធ្វើមកវាអាចមានចម្លើយក្នុងជីវិតរបស់យើងយ៉ាងពិតប្រាកដគឺយើងហុកមួយទំហឹងជាមួយនឹងការលះបង់គ្រប់យ៉ាងទៅលើការងារដែលយើងស្រឡាញ់ហើយជឿជាក់ហើយផ្ញើជីវិតបំផុតថ្ងៃនេះយើងហុករហូតដល់អ្នកខ្លះអស់ទាំងឡានអ្នកខ្លះអស់ទាំងលុយអ្នកខ្លះអស់ទាំងផ្ទះអ្នកខ្លះអស់ទាំងដីស្រែចម្ការដែលយើងហុកជាមួយនឹងរឿងមួយដែលយើងជឿជាក់ថាយើងអាចធ្វើបានប៉ុន្តែនៅក្នុងរវាងដែលអ្នកទាំងអស់គ្នាធ្វើលះបង់គ្រប់យ៉ាងលះបង់សំបីតែពេលខ្លះការងារដែលល្អបំផុតក៏យើងហ៊ានលះបង់ដើម្បីទៅធ្វើរឿងរ៉ាវមួយនេះតែថ្ងៃនេះវាដល់ពេលវេលាដែលអ្នកទាំងអស់គ្នាត្រូវមកសិក្សាស្វែងយល់ថាថ្ងៃនេះតើអ្វីទៅដែលជារឿងរ៉ាវល្អបំផុតក្នុងជីវិតដែលខ្ញុំគួរតែមកផ្លាស់ប្ដូរជីវិតខ្លួនឯងនិងអនាគតរបស់ក្រុមគ្រួសារខ្លួនឯងថ្ងៃនេះអ្នកទាំងអស់គ្នាងើបបានទេអ្នកទាំងអស់គ្នាងើបមកធ្វើរឿងរ៉ាវម្ដងទៀតដែលធ្វើឲ្យជីវិតរបស់អ្នកទាំងអស់គ្នារីកចម្រើនដែលអ្នកគឺជា idol របស់គ្រួសារអ្នកអ្នកគឺជា hero របស់គ្រួសារអ្នកអ្វីដែលសំខាន់អ្នកគឺជាគ្រប់យ៉ាងដែលមនុស្សជំនាញខ្លួនអ្នករំពឹងទុកដល់ពេលដែលអ្នកត្រូវហោះហើរដូចជាសត្វ entry ដើម្បីមកប្រើប្រាស់ជីវិតផ្ទាល់ខ្លួនរបស់អ្នកឲ្យមានសេរីភាពនៅក្នុងពិភពលោកមួយដែលហៅថា online ដល់ពេលហើយដែលអ្នកត្រឡប់មកធំធាត់ម្ដងទៀតអស្ចារ្យម្ដងទៀតហើយក៏ជាបុគ្គលមួយទៀតដែលយើងហៅថាអនុសាវរីយ៍ដែលមានជីវិតគឺជាប្រវត្តិសាស្ត្ររបស់ក្រុមគ្រួសាររបស់អ្នកពូជពងវង្សត្រកូលរបស់អ្នកងើបមកផ្លាស់ប្ដូរជាមួយគ្នាដល់ពេលដែលអ្នកត្រូវធំធាត់ដល់ពេលដែលអ្នកត្រូវមានសង្ឃឹមជាថ្មីកុំឲ្យអស់សង្ឃឹមដូចជីវិតដែលកន្លងមកដល់ពេលដែលអ្នកត្រូវមកធ្វើអ្វីម្យ៉ាងឲ្យត្រូវតាមខ្សែនៅក្នុងសម័យទាំងយុគសម័យធុរកិច្ចបច្ចុប្បន្ននិងយុគសម័យអនាគតដែលកំពុងតែមកដល់ដល់ពេលហើយដែលអ្នកត្រូវតែងើបមកទទួលខុសត្រូវចា៎ត្រូវតែមានសទ្ធាលើខ្លួនឯងថាអ្នកគឺជាបុគ្គលដែលអស្ចារ្យអ្នកគឺជាបុគ្គលដែលអស្ចារ្យបំផុតនៅក្នុងជីវិតរបស់អ្នកនិងក្រុមគ្រួសាររបស់អ្នកដែលកំពុងតែរំពឹងនិងសង្ឃឹមលើអ្នកចូលផ្លាស់ប្ដូរនៅរឿងរ៉ាវចាស់ចាស់ទាំងអស់ដែលមិនល្អក្នុងជីវិតរបស់អ្នកធ្វើឲ្យអ្នកអស់សង្ឃឹមកុំអស់សង្ឃឹមទៅមុខតធ្វើបន្តធ្វើនៅរឿងណាដែលត្រឹមត្រូវធ្វើនៅរឿងណាដែលត្រូវជាមួយយុគសម័យនៃធុរកិច្ចបច្ចុប្បន្នថ្ងៃនេះបើសិនជាអ្នកទាំងអស់គ្នាមើលឃ្លីបនេះហើយចាប់អារម្មណ៍ចង់ដឹងជាមួយព័ត៌មានបន្ថែមអនឡាញបែបលំអិតធ្វើយ៉ាងម៉េចឲ្យជោគជ័យលឿនកុំភ្លេច inbox Khosali Master Online Business Coach